ជំរាបសួរបងប្អូនខ្មែរទាំងក្នុងស្រុកក្រៅស្រុកទាំងអស់គ្នាជាពិសេសបងប្អូននៅក្នុងសង្គម Facebook ទាំងអស់បាទថ្ងៃនេះគឺជាថ្ងៃគម្រប់ខួប 1 ឆ្នាំដែលលោកបណ្ឌិតកែមលីទទួលមរណភាពយ៉ាងអាណោចធម៌បាទថ្ងៃនេះផងដែរខ្ញុំបាទសូមរំលឹកនៅវិញ្ញាណក្ខន្ធរបស់លោកឲ្យបានទៅកាន់នៅសុគតិភពហើយក៏ចូលរួមចំណែកដើម្បីរំលឹកនៅការបាត់បង់ជីវិតដល់អាណោចធម៌នេះខ្ញុំបាទក៏បានលើកយកនៅបទចម្រៀងមួយបទដែលនិពន្ធដោយខ្ញុំបាទផ្ទាល់ ខ្លៀតទាំងសោកសៅអើយ
ប្រសើរលាទាំងអាឡ័យជារីងរហូត